Idol លេង Yi Sun Sin មួយមក OK តាមសំណូមពរថ្ងៃនេះដែរក៏ខ្ញុំមកធ្វើការលេងជាមួយនឹង Hero Yi Sun Sin គ្នាយើងមិនមើល match win rate អីណាគឺគេអ្នកលេងទេមិនខ្ញុំជាអ្នកលេងទេគឺឲ្យគេអស់ rank ឲ្យលើកមុននោះចាសម្រាប់ Hero team ខ្ញុំវិញគឺមានដូចជាអា Hero Rod the Max មិនឃើញមានអាបដកកមានខ្វាក់ភ្នែកមួយចំហៀងប៉ុន្តែបាញ់ត្រង់ជាមួយនឹងមានខ្មោចព្រាយតកែសម្ផស្សហើយជាមួយនឹងថាងហាវយ top លេខ9 Cambodia ទៀតចាសម្រាប់ enemy វិញក៏មានដូចជាកាលួយកណ្ដៀមីគីមីអាធុកមូសជាមួយនឹងអាលួចកាប់ហើយនឹងមីកោរោមឃ្លៀក្នុងចំណោម Hero Mobile Legends ទាំងអស់គឺជាង120ឯអ្នកទាំងអស់គ្នាគ្នាយើងគិតថា Hero មួយណាដែលកាក់ដែល Dark System ហ្មងណាសម្រាប់ខ្ញុំវិញគឺ Hero Yi Sun Sin ហ្នឹងហើយអ្នកទាំងអស់គ្នាព្រោះ Hero មួយហ្នឹងខ្ញុំគិតថាលេខអត់កើតត្មងតែសរសើរអ្នកមួយចំនួនគេលេងកើតតែខ្ញុំវិញគឺចាប់ត្មង Hero មួយហ្នឹងអញនិយាយបានថាមកពីយើងអត់ចេះលេងឬក៏មិនឬក៏មកពីអា Hero ហ្នឹងវា Dark System ហ្មងគឺថាខ្ញុំអត់ដែលលេងហ្មងអ្នកទាំងអស់គ្នាយកមកលេងសារណាគឺលេងអត់ដែលកើតទេឥឡូវនេះមិននិយាយអីគឺថាងាប់មុនគេត្មងពេលខ្លះយើងដឹងហើយប៉ុន្តែការលេងរបស់យើងណាពេលដែលយើងស្លន់ពេកទៅគឺថាសម្បីតែ skill ក៏យើងអត់ដឹងណានៃដែរគឺថាវែងវាន់យកត្មងតែនេះស្លន់ពេកចាបោះ ultimate ចោលអ្នកទាំងអស់គ្នាអត់មានបាត់ទៅលើ enemy ទេក៏បោះចោលតែម្ដងទេនិយាយបន្ថែមពី enemy ហ្នឹងដូចតឆ្ងាយពីម្ដុំទឹកដីឯងសោះអញ្ចឹងពួកថ្ងៃធុកដេញតាមតង់ទៀមជីវិតឯងត្បមិនពួកថ្ងៃសាហាវបងមានសាហាវចាថ្ងៃបាញ់ចោលបាញ់ឡើងថ្ងៃស៊ីពេកគេបាញ់ double kill ក្លាហានពេកថ្ងៃចូលតែមានងាប់បដ ாய் ក្លាហានជ្រុលពេកនិយាយទៅអា Hero Yi Sun Sin ហ្នឹងគឺថាខ្ញុំតេស្តរៀងច្រើនហ្គេមដែរអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំរកចំណុចខ្លាំងសម្រាប់ Hero មួយនេះគឺរកអត់ឃើញត្មងទេអាវាយ basic attack កាប់ព្រួយហ្នឹងក៏វាមិនឈឺអាពេលបាញ់ព្រួយហ្នឹងក៏វាមិនសូវឈឺទេមាន Hero ហ្នឹងវាខ្លាំងត្រង់ចំណុចណាអាពេលគេលេងក៏សាហាវក៏សាហាវយ៉ាងនេះអាឯងលេងវិញអាដូចកាដៀវខួយអាឃើញ Hero អីក៏មិនហ៊ានវាយជាមួយដែរឲ្យហ៊ានវាយជាមួយមិនមកវាយឈ្នះគេផងនិយាយទៅអាឯងអត់ចេះលេង hero ហ្នឹងហើយសំខាន់ហ្គេមហ្នឹងគិតតែពីវាយគ្នារហូតមនុស្សខ្លះហ្នឹងជ្រេទៅផ្លុកចូលទៅចូលទៅងាប់បណ្ដោយដោយសារតែយើងរៀងអាប់ទឹកដៃដែរអ្នកទាំងអស់គ្នាអញ្ចឹងទៅការតេ hero យើងយូរទៅយើងមានអារម្មណ៍ថាយើងរៀងកាត់ទៅដឹងច្បាស់ពី hero ហ្នឹងខ្លះខ្លះដែរអញ្ចឹងណាហ្នឹងហើយអ្នកទាំងអស់គ្នាក្រោយនេះវិញញ៉ាមមានការដាក់ផ្លាប់ផ្លាប់ក៏បានមក kill ដាក់ជាមួយនឹង hero Hayabusa មួយទៀត double kill តែម្ដងចាបានជាមួយនឹង4 kill ជាការស្រេច4 kill នេះ CP គេទាំងអស់ ទេតែថាទៅមកហ្គេមហ្នឹងអាលូខាត់និយាយបើថាឃើញឯងវិញវាដេញកាត់ដេញកាត់ឆ្លាក់នឹងចំណៃវាអញ្ចឹងណាហើយកន្លែងនេះវិញចាមានការហាក់តបៃមីគីមីចង់តេស្តសាបៃគីមីរឈាមផុយថ្ងៃមានងាប់ពីណាគប់ស្គៀខំមកមិនម្ដីទេឃើញគេលេ Hero Yi Sun Sin នេះនិយាយបើថាសាហាវក៏សាហាវយ៉ាងនេះឯងលេងវិញឃើញហើយចង់អាស្រ័យខ្លួនឯងមានថាមួយឈាមសាបន្តិចវាយវាឲ្យងាប់ថ្ងៃចោលឡើងចោលឡើងមានអាណាថ្ងៃហត់ទៅថ្ងៃហត់ទៅថ្ងៃថ្ងៃហត់ទៅណាហត់ទៅថ្ងៃហត់ទៅថ្ងៃហត់ក៏មើថ្ងៃហត់ទៅក៏មើអើងាប់ដដែលឃើញទេវាឯងឆ្ងល់ដែរគ្នាដែរដល់4 5នាក់អាលោកខាត់វាទៅកាប់គេមកកាប់តែអញមីគីមីនេះក៏អញ្ចឹងទៀតឃើញគ្នាយើងព្រោះធ្វើស៊ីគេវាយទៅទៅចាចូលកាប់ទៅឲ្យធ្វើទៅដល់សบายគេឈ្នះឈ្នះទេអញមិនដឹងទេឈ្នះក៏ឈ្នះឈ្នះក៏ហីទៅព្រោះមិនដឹងសบายគេងាប់ផងស្មាត់តែមិនខ្លួនឯងដឹងសោះនិយាយទៅមកហ្គេមហ្នឹងអញឡើងតាណាអាលោកខាត់ហ្នឹងវាដេកតាមដល់ហ្នឹងហ្មងទេក៏សាហាវក៏ថាមិនហាអញវាយឈ្នះហើយដេកតាមនោះតាមទេអាថាឯងទឹកដៃហាយផដែរដល់ពេលលេងយីស៊ុនស៊ីនកាក់ស្មៃក៏វាកាក់តាមហ្នឹងដែរតើឲ្យមីគីមីត្រាំឡត់បានអីណាយេបើថាវាជ្រុលជីកាយថ្ងៃកាក់ទាំងអស់ហ្មងអញ្ចឹងតែបើស៊ីពេគេមួយអត់ឲ្យកាក់ឯងថ្ងៃ6ខៀនហ្នឹងស៊ីពេគេទាំងអស់តែអា Hero Yi Sun Sin នេះដល់ពេលលេងវាយូរៗទៅមានអារម្មណ៍ថា Hero នេះលេងរៀងគ្រាន់បើដែរនេះកន្លែងនេះវិញចាមានការវាយមីកាលីយកកាលីកាលីកាលីចង់តាណាកាលីតាណានេះងាប់មួយទៀត double kill ចា8 kill ក៏ស៊ីពេគេទាំងអស់និយាយទៅអញនិយាយបានថាមួយហ្គេមហ្នឹងគឺថាខ្ញុំអត់មានខ្លាំងស្អីទេមួយហ្គេមហ្នឹងបានតែស៊ីពេ team ហ្នឹងកន្លែងនេះចាមានការវាយ Hayabusa ងាប់មួយដែរចាក៏បើថាយើងស៊ីទៅពេគេពេកមានការវាយ Hayabusa ងាប់ដែរតើទេ Haya មិនដែរស៊ីពេគេដែរមែនហ្នឹងដូចមិនមិនទេវាយស៊ីពេគេហ្នឹងឯងហើយទៅសើខ្លួនឯងដែរ Hero Yi Sun Sin អត់ចេះលេងទេចាវាយយកវាយយកចាចាច់យកចាច់យកឲ្យចេះតែបាន kill ដែរតសើខ្លួនឯងបាន10 kill ដែរចាហើយមិនលេងសើចទេណាអ្នកទាំងអស់គ្នារាវម្នាក់ម្នាក់គឺថារាវធំធំណាព្រោះលេងជាមួយនឹង team ខ្ញុំរាវសិតតឡូរីរាវតម៉ៃទីហនណហើយខ្ញុំមានអាណារាវត្រឹមតែ legend ណាអ្នកទាំងអស់គ្នាដេញវាយមីគីមីចេះឡើងមកខ្លួនឯងទៀតណែអានេះមិនតដៃពតទេអាពេលវាយមួយស្មើជាមួយនឹងគេវាឈ្នះហេប៉ុន្តែបើស៊ីពេ team ស៊ីពេបានគួរយល់ហើយនៅមិននៅយកទុកដាក់ខ្លួនកន្លែងនេះវិញ enemy ដេកខ្មុំចឹងគ្រាន់យកនោះគប់បាច់ក្នុងគ្នាដេញកាប់យកកាប់យកកាប់យកឯងងាប់បដ ாய் អើអត់ការងារធ្វើមែនហ្នឹងកិច្ចពីការ CPK ចូលទៅ CPK ទៀតអត់ខ្វល់ចាមួយហ្គេមហ្នឹងគឺថាមិន10 kill គឺសិតតែ CPK ទាំងអស់អត់មាន solo kill សូម្បីតែម្ដងទេរួចទៅសើ hyper ឯងដែរនេះមួយហ្គេមហ្នឹងគឺថា solo kill សូម្បីតែម្ដងគឺអត់បានត្មងណាណែ solo kill បានដែរនេះគឺបានងាប់បានគេចាថ្ងៃ solo kill ហ្នឹងឯងបានតែ CPK ដល់ពេល solo kill ងាប់បានគេលោត មានអីហ្គេមហ្នឹងបើចូលជីអញ្ចឹងឲ្យចាញ់ត្មងថាអើមានណា team ជេបអើថ្ងៃចាប់ពីថ្ងៃនេះទៅអញស្បាត់បើអញលេងមាន hero យីស៊ឺស៊ីនឹងទៀតមាន hero dark system អញលេងមិនកើត។